តោះតាសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ការឲ្យតម្រុយនៅថ្ងៃទី26ខែ4ឆ្នាំ2026ពីខ្ញុំបាទហើយមុននឹងចូលការឲ្យតម្រុយនៅថ្ងៃនេះគឺ admin សូមជម្រាបបងប្អូនអរគ្នាឲ្យចុច Subscribe ម្នាក់មួយម្នាក់មួយណាបងប្អូនដើម្បីទទួលបានការឲ្យតម្រុយយើងចាំថ្ងៃផងបងប្អូនអរគ្នាតោះយើងកុំឲ្យខាតពេលយូរយើងមកមើលទាំងអស់គ្នាបងប្អូនហើយគឺនេះគឺជាថ្ងៃទី25ដែល admin បានដាក់លេខឲ្យមកសល់មិញបងប្អូនហើយនេះយើងមើលលេខទាំងអស់គ្នាហើយយើងមកនឹងអត់មើលទាំងអស់គ្នាបងប្អូនចាំមើលយើងត្រូវបានអីខ្លះតែម៉ោង4នេះគឺយកបានចូលទេបងប្អូនគឺយើងហួសបាត់ហើយបងប្អូនគ្នាដល់កបងប្អូនហួសខ្លាំងដែរហ្នឹងណាបងប្អូនគ្នា admin ឲ្យ42ចេញ52ហ្នឹងណាបងប្អូនហើយដល់កក៏មកលេខមកលេខអីណាបងប្អូនតោះយើងមក6វិញគឺយើងខុសតែមួយលេខមួយលេខមួយលេខដែរបងប្អូន admin ឲ្យ16ចេញ17 admin ឲ្យ16យើងចេញ17 admin ឲ្យ38ទៅចេញ39អីណាបងប្អូនយើងឆាសខ្លះខ្លះដែរនឹងណាបងប្អូនអរគ្នាហើយយើងចូលអុកតុង30មកប៉ុស្បងប្អូនដល់កបងប្អូនអរគ្នាតោះហើយយើងនឹងមកយកលេខថ្មីថ្មីទាំងអស់គ្នាបងប្អូនយើងមកយកលេខថ្ងៃថ្មីតោះតោះយើងចាំមើលទាំងអស់គ្នាបងប្អូនហើយមានសំសេទីសិនណាបងប្អូនគ្នា admin សុំ delete play សិនណាបងប្អូនគ្នាតោះតោះតោះហើយថ្ងៃនេះគឺជាថ្ងៃទី26ខែ4ឆ្នាំ2026បងប្អូនហើយយើងនឹងមកមើលលេខទាំងអស់គ្នាលេខអូរបស់យើងលេខតូចរបស់យើងយើងจะមើលគឺយើងមានអុកតុង8ហើយនិងអុកតុង6បងប្អូនអុកតុងហាក់8ហើយនិងអុកតុង6រីឯលេខតូចរបស់យើងវិញលេខធំរបស់យើងគឺយើងមានហើយយើងមាន172 172 438បងប្អូន172 438ហើយលេខហ្នឹងគឺយើងលេខគុណណាបងប្អូនគ្នាគុណ100 200តែបងប្អូនបើសិនជាបងប្អូនអត់គុណ100 200ទេក៏មិនងាយត្រូវដែរបងប្អូនគ្នាដោយសារតែលេខហ្នឹងគឺជាលេខ3លេខអញ្ចឹងទៅវាអាចនឹងមានច្រើនបងប្អូនតោះហើយយើងនឹងមកមើលលេខតូចរបស់យើងទាំងអស់គ្នាលេខតូចរបស់យើងគឺចាំមកផ្លែបងប្អូនអែបមានសុំទេតិចសិនបងប្អូនចាំមកផ្លែបាទបងប្អូនគ្នាហើយលេខតូចរបស់យើងគឺយើងមាន53 16 53 16 84 27 84 27បងប្អូន84 27ហើយលេខហ្នឹងគឺយើងមិនបាច់លេងកូនមកលេងកូនអីណាបងប្អូនមិនបាច់លេងកូនលេងអីទេព្រោះអីលេខហ្នឹងគឺយើងមានតែបន្តិចតិចណាបងប្អូនគ្នាគឺយើងមិនបាច់លេងកូនលេងអីច្រើនទេតែបើ3លេខយើងវិញគឺយើងលេងគុណបងប្អូនគឺយើងលេងគុណហើយសម្រាប់លេខតម្រុយនៅថ្ងៃទី26នេះគឺយើងអាចលេខបាននៅម៉ោង4និងម៉ោង6:30នាទីបងប្អូនតោះបងប្អូននៅតែអាចលេងម៉ោងផ្សេងៗទៀតបានតែ admin សូមជម្រាបបងប្អូនអ្នកគ្នាឲ្យលេងតែម៉ោង4ម៉ោង6អីទៅបងប្អូនតោះហើយជាចុងក្រោយ admin ក៏សូមអរគុណច្រើនផងដែរសម្រាប់បងប្អូនអ្នកដែលបានមើលការឲ្យតម្រុយនៅថ្ងៃនេះ admin សូមជូនពរឲ្យបងប្អូនហេងហេងដល់គ្នានៅថ្ងៃក្រោយៗបន្តទៀតណាបងប្អូនចាំជួបគ្នានៅថ្ងៃក្រោយៗបន្តទៀត